ប្រជាកសិករមួយចំនួនក្នុងខេត្តបាត់ដំបងបានដាំស្មៅចង្ក្រង់ស្វាមុននឹងដាំដំណាំផ្សេងៗដូចជាពោតក្រហមឬដំឡូងមីជាដើមបើតាមកសិករទាំងនោះការដាំស្មៅមុននឹងដាំដំណាំផ្សេងៗគឺដើម្បីធ្វើគម្របដីឲ្យមានសំណើមកាត់បន្ថយសំណឹកដីបន្ថយការហូរច្រោះសារធាតុចិញ្ចឹមរបស់ដីហើយគម្របដីដែលល្អបែបនេះបានធ្វើឲ្យដំណាំទាំងនោះផ្ដល់ទិន្នផលខ្ពស់និងគុណភាពល្អលើសពីនេះទៅទៀតការដាំស្មៅនេះគឺអាចការពារដីកុំឲ្យរងកម្ដៅពីផែនដីខ្លាំងពេកដែលធ្វើឲ្យដំណាំលើដីនោះអាចបន្សាំទៅនឹងការប្រែប្រួលអាកាសធាតុលោកច្រឹងគីជាកសិករមួយរូបដែលបានដាំស្មៅចង្ក្រង់ស្វាសម្រាប់ធ្វើជាគម្របដីមុននឹងដាំពោតក្រហមនិងដំឡូងមីអស់រយៈពេល7ឆ្នាំមកហើយនៅក្នុងភូមិរស្មីសង្ហាឃុំរស្មីសង្ហាស្រុករតនមណ្ឌលខេត្តបាត់ដំបងកសិកររូបនេះបាននិយាយថារដូវរាំងគឺតំណាំរបស់យើងវាមានថោការថប់ថយបាទមានការថប់ថយដោយសារវាបាក់កម្លាំងរបស់វាតែឲ្យវាខូចខាតទាំងត្រង់វាអត់ខូចទេតែយើងខ្ញុំមិនទាន់បានជួបក្នុងកម្រងគឺបានន័យថាតំណាំរបស់យើងបើសិនជាជួបភាពរាំងស្ងួតគឺវាមានកម្រិតថយខ្លាំងបាទពីព្រោះវាអត់មានអានិញសត្វការគម្របដីអញ្ចឹងដីយើងរបស់យើងគឺវាឆ្លាតសុតនោះវាធ្វើឲ្យការស្ងួតដីនោះបានន័យថាអាការស្ងួតនោះគឺវាលឿនអញ្ចឹងដំណាំនោះគឺវាទៅថប់ថយហើយបាទថប់ថយខាងជើងនៅផែនការគម្រោងរបស់យើងបើអនុវត្តតាមគម្រោងគឺឃើញថាដំណាំរបស់យើងមានទិន្នផលខ្ពស់ទិន្នផលខ្ពស់នោះគឺវាដោយសារតែដីរបស់យើងនោះគឺវារក្សាអានិញធនធានបានល្អខ្ញុំចាំមកវានៅតែទិន្នផលខ្ពស់ក្នុងមួយឆ្នាំទៅមួយឆ្នាំគឺដីរបស់យើងហាក់បីដូចជាវាកើននៅកម្រិតកើននៅជីជាតិបាទកើននៅជីជាតិគឺវាអត់ធំថយទីជាតិទេអញ្ចឹងដាក់ពេលណាគឺថាល្អតរហូតបាទវាគាត់ថាវារៀងត្រឹងពេលទៅធ្លាក់ភ្លៀងមកអាកន្លែងដែលយើងមិនអានអភិរិយនិងអភិរិយគឺការលូតលាស់ខុសគ្នាទៀតកន្លែងអភិរិយគឺលូតលាស់ល្អជាងលឿនជាងចាបាទសាស្ត្រសមយើងដាំដំណាំគម្របដីយើងដាំពីខែ5ខែ6គឺយើងនៅពាក់កណ្ដាលខែ4មកពាក់កណ្ដាលខែ4ដល់ពាក់កណ្ដាលខែ6យើងត្រូវផ្ដួលអាដំណាំគម្របដីទៅមិនយើងដាំដំណាំទៅជាពោតអានោះជាផ្នែកពោតទេតែបើផ្នែកដំឡូងគឺយើងយើងភ្ជួរម្ដងក្រោយមកគឺយើងបាញ់ស្មៅសម្លាប់ហើយយើងដាំពីលើស្មៅដែលពុកកាលណាដែលយើងធ្វើគឺយើងទៅរើសរដូវកាលវាកាលណារដូវកាលរបស់វាគឺក្នុងតំបន់នេះគឺថាខ្ញុំប៉និតគឺឲ្យតែពាក់កណ្ដាលបញ្ជាទៅភ្លៀងធ្លាក់វាខែ2ខែ3ចាប់ដើមធ្លាក់បដើហើយបាទហើយចាប់ពេលដែលយើងដាក់ដំណាំចូលគឺដូចជាដំណាំពោតយើងដាំខែ6ទៅដល់ដើមខែ8គឺយើងទៅបញ្ចប់វគ្គដើម្បីកាត់បន្ថយការគ្រោះថ្នាក់នឹងបើមានភាពរៀងស្ងួតយ៉ាងណាក៏ដោយគឺយើងអាចឆ្លងផុតបាទឆ្លងផុតពីការខាតហ្នឹងបើនេះគឺយើងឆ្លងផុតទៅហៅដូចពោតហ្នឹងគឺយើងដាំពីខែ7មកឡូវមកទល់ឡូវគឺឆ្លងផុតបាត់ហើយអូស្រីពេលវេលាបាទស្រីពេលវេលាឲ្យទៀងទាត់ហើយដូចថាដំឡូងគឺវាត្រូវការខែ2ខែ3ខែ4ក៏អស់រយៈដាំដែរពីព្រោះតំបន់យើងនេះធ្លាក់ព្រៀងខែ2គឺចាប់ដើមធ្លាក់ហើយរីឯអ្នកស្រីសុកនីនដែលមានចំការនៅឃ្លាតឆ្ងាយពីចំការរបស់លោកច្រឹងគីប្រហែល2គីឡូម៉ែត្រក៏បានដាំស្មៅចង្ក្រង់ស្វាមុននឹងដាំពោត
និងដំឡូងមីផងដែរចំការពោតក្រហម12ហិកតានិងដំឡូងមី4ហិកតារបស់អ្នកស្រីគឺសិតតែត្រូវបានឆ្លងកាត់ការដាំស្មៅចំក្រងស្វាជាប្រចាំអស់រយៈពេល7-8ឆ្នាំមកហើយចក្រងស្វាហ្នឹងវាមានជីជាតិដីហើយវាបានផលច្រើនទៀតហើយថាយើងចង់ដាំដំឡូងដាំពោតហ្នឹងណាវាអត់រិចរិលដីយើងទេវាល្អវាមិនខុសគ្នាប៉ុន្មានទេកាន់ពីមុនមកអង្ការមិនតាន់ចុះមកដីយើងមាននៅជីជាតិច្រើនដែរណាដីព្រៃនៅជីជាតិច្រើនដែរដល់តែគាត់បញ្ញាបុយលយើងប្រាប់យើងថាកុំឲ្យហូរច្រោះដីអីឲ្យមានជីមានអីចឹងកុំឲ្យទិញអស់លុយអស់កាអីចឹងទៅគឺយើងដាំមកច្រងស្វាហ្នឹងទៅអត់បាច់ដាក់ជីដែរបើតាមលោកសោវែងប្រធានសម្រាប់សម្រួលបច្ចេកទេសនៃមជ្ឈមណ្ឌលសេវាកម្មកសិកម្មអភិរក្សនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទស្មៅចង្ក្រងស្វាកសិករទាំងពីររូបដែលកំពុងអនុវត្តដំនេះគឺជាផ្នែកមួយនៃការអនុវត្តកសិកម្មអភិរក្សក្នុងវិស័យកសិកម្មដែលឆ្លើយតបទៅនឹងការប្រែប្រួលអាកាសធាតុដែលកម្ពុជាកំពុងជួបប្រទះនាពេលបច្ចុប្បន្ននេះតើតើមួយដីតើតើមួយដំណាំបើសិនជាដាំគម្របដីយើងត្រូវគិតពីដំណាំដែលយើងត្រូវដាំឧទាហរណ៍បើនេះតើតើជាមួយនឹងពពក gram នេះអញ្ចឹងវាត្រូវការបឺតយកអាសុទ្ធខ្ពស់ប៉ុន្តែដំណាំចុងក្រោយគឺយើងដាំពោតអញ្ចឹងយើងអាចដាំអានេះហើយយើងដាំពោតបានទេព្រោះអាហ្នឹងវាបើកយើងសារធាតុចិញ្ចឹមអាសូតខ្ពស់ហើយដំណាំបន្ទាប់មកទៀតគឺអាសូតខ្ពស់ដែរដល់ពេលយើងដាក់ទៅវាអាសូតហ្នឹងវាបើកជុចតគ្នាអញ្ចឹងបើសិនជាយើងដាំអានេះយើងត្រូវដាំសណ្តែកសៀងព្រោះសណ្តែកសៀងវាឋិតនៅក្នុងពពួកអំបោសណ្តែកអញ្ចឹងវាត្រូវការអាសូតតិចបន្ទាប់មកវាបានបើកយើងអាសូតពីបរិយាកាសដល់ដីរលមានតែបច្ចេកទេសកសិកម្មប្រាក់នេះគឺយើងធ្វើម៉េចយើងត្រូវគិតថាអាតំណាំដែលយើងដាំចុងក្រោយនោះតំណាំអីអូចឹងយើងរកតំណាំគម្របដីអាមុនពេលដែលយើងដាំហ្នឹងឲ្យស៊ីគ្នាជាមួយនឹងអាតំណាំដែលយើងចង់ដាំចឹងរកប្រភេទតំណាំគម្របដីទៀតចឹងយើងមានគម្របដីហ្នឹងរាប់រយប្រភេទដែរយើងកំពុងតែធ្វើ test សាកល្បងព្យាយាមរកអាណាមួយដែលវាមានស្តង់ដាដែលវាល្អងាយស្រួលផលិតដីរបស់យើងបាទសម្រាប់ស្ថានដីពោវាលក្ខខណ្ឌខុសគ្នានៅកំពង់ចាមគេផ្សេងនៅសឡូតនៅខាងបាត់ដំបងផ្សេងនៅខាងស្រែផ្សេងអញ្ចឹងប្រភេទសម្រាប់តំណាងគម្របដីមួយវាអាចឆ្លើយតបទៅតាមប្រភេទដីទីតាំងរបស់វាផ្សេងផ្សេងគ្នានេះប្រហែលជាបើវគ្គទុំរបស់វា65ថ្ងៃឯងក៏ចាប់ពីដាំរកទុំហ្មងបាទអា65ថ្ងៃប៉ិនបើយើងយកទីគម្របដីប្រហែលជា45ថ្ងៃឯងបាទបើសិនជាយើងដាំរដូវវស្សាដល់ពេលត្រូវស្លាប់វាចោលដាំពូតយើងជាទូទៅគឺកសិករក៏គាត់ចង់បានប្រាក់ចំណេញចា៎អញ្ចឹងគឺយើងចង់បានទិន្នផលមួយក្នុងកម្រិតមួយហៅតិបារមាកាលណាយើងបានទិន្នផលខ្ពស់យើងចំណេញបានខ្ពស់ប៉ុន្តែបើសិនជាទម្លាប់របស់យើងធ្វើតាមទម្លាប់មានន័យថាយើងត្រូវការប្រើប្រាស់ជីនឹងច្រើនប៉ុន្តែវាមានផលប៉ះពាល់ច្រើនទៅលើដីរបស់យើងចា៎ជីកាប៉ិតប៉ុន្តែបើសិនជាយើងធ្វើជាមួយនឹងបច្ចេកទេសកសិកម្មអភិរក្សយើងបានលាយបញ្ចូលគ្នារវាងសារធាតុសរីរាង្គបូកជាមួយនឹងសារធាតុគីមីបើសិនជាយើងធ្វើអត់ដាក់ជីយើងបានទិន្នផល4តោនចាំបើគាត់ដាក់ជី2កឡុងគាត់បានទិន្នផល6តោនហើយសួរតើបើគិតសេដ្ឋកិច្ចគាត់យក6ណាគាត់យក6តោនចាំគាត់យក6តោនយើងនៅតែផ្សារភ្ជាប់ជាមួយនឹងសារធាតុជីប៉ុន្តែយើងត្រូវដឹងថាជីជាតិដីយើងវានៅថេរឬក៏វាមានការកានឡើងក្រៅពីបច្ចេកទេសដាំស្មៅធ្វើជាគម្របដីនៅមានបច្ចេកទេសដាំដំណាំដោយមិនភ្ជួររាស់ដីនិងការដាំដំណាំឆ្លាស់គ្នាឬពីបត្តកម្មមុខដំណាំផងដែរ
សម្រាប់បច្ចេកទេសនៃការដាំស្មៅធ្វើគម្របដីនេះក្រៅពីចង្ក្រង់ស្វាក៏នៅមានស្ទីឡូនិងភីលមីលេតជាដើមផ្ទៃត្បិតការអនុវត្តកសិកម្មអភិរក្សនេះផ្ដល់អត្ថប្រយោជន៍ជាច្រើនដល់ប្រជាកសិករក្នុងការបន្សាំខ្លួនទៅនឹងការប្រែប្រួលអាកាសធាតុក៏ពិតមែនប៉ុន្តែអស់រយៈពេល7 10ឆ្នាំកន្លងមកចំនួនកសិករក្នុងស្រុករតនមណ្ឌលដែលអនុវត្តកសិកម្មអភិរក្សនេះនៅមានត្រឹម 20% ប៉ុណ្ណោះរីឯកសិករ 80% ទៀតនៅតែបន្តការដាំដំណាំបែបទំលាប់ដដែលៗនិងធ្វើចំណាក់ស្រុកទៅធ្វើការនៅក្រៅប្រទេសបន្តពីដីរបស់កសិករទាំងនោះខូចគុណភាពហើយផ្ដាល់ទិន្នផលដំណាំកាន់តែធ្លាក់ចុះពីមួយឆ្នាំទៅមួយឆ្នាំខាងកសិកម្មអភិវឌ្ឍន៍នេះវាមានយូរដែរហើយប៉ុន្តែគ្រាន់តែថាការយល់ដឹងរបស់អ្នកភូមិការគាត់ចូលរួមគាត់បានតិចតួចព្រោះឥឡូវគាត់នៅតែប្រើទម្លាប់ចាស់ដដែលគាត់អត់មានកែប្រែមកយើងព្រោះជាទូទៅកសិករគាត់ភាគច្រើនគាត់ច្រើនថាគាត់ធ្វើអ្វីចង់ឲ្យឃើញភ្លាមៗចំណែកអភិរក្សវិញកសិកម្មអភិរក្សយើងគឺត្រូវការមានគម្របដីត្រូវការអីចឹងគាត់ចំណាយពេលទៅដាំអញ្ចឹងតែទោះបីតែថាយើងប្រមូលផលហើយឲ្យគាត់ដាំជាគម្របហ្នឹងគាត់ថាប្រវល់គាត់មានពេលបាទអញ្ចឹងយើងជាទូទៅរាល់ថ្ងៃនេះយើងចិត្តតែជំរុញគាត់ប៉ុន្តែបានមួយចំនួនតូចតែគាត់ចូលរួមប៉ុន្តែភាគច្រើនគាត់មិនបានចូលរួមមិនមែនថាគាត់មិនយល់ដឹងពីហ្នឹងគាត់យល់ដឹងប៉ុន្តែគាត់គ្មានពេលគាត់ខ្វះថវិកាខ្លះគាត់ត្រូវធ្វើដីជួចំការគាត់គាត់ធ្វើអញ្ចឹងកាលពីមុនគាត់កាប់ព្រៃស្ដុកអញ្ចឹងគាត់កាប់ទៅគាត់ធ្វើបានមួយឆ្នាំពីរឆ្នាំបីឆ្នាំទិន្នផលកាន់តែថយទៅបាទដល់ពេលថយទៅគាត់ដីមានគាត់ជប់ធ្វើបាទគាត់ទៅដោមកកន្លែងទៀតដីហ្នឹងគាត់ទុកចងគូចងអីចឹងទៅបាទឬក៏គាត់ដាំដំណាំធំធំដូចជាដាំស្វាយដាំតងឯងទុកចោលចឹងទៅគាត់ទៅរុករៀនព្រៃបន្តទៀតហ្នឹងដល់បើយើងនៅមានព្រៃដល់ពេលដែលយើងអស់ព្រៃគាត់អត់មានព្រៃរៀនទេមិនចឹងហ៎អញ្ចឹងដីហ្នឹងគាត់ត្រូវការដាក់ប្រចាំចំណាក់ស្រុកទៅធ្វើការនៅខាងក្រៅហើយយើងទាញគាត់ឲ្យមកបែបកសិកម្មជាអភិរក្សហ្នឹងគឺមួយចំនួនក៏គាត់ចូលរួមទៅមួយចំនួនគាត់ថាបើខាងគាត់អាឡាយទៅមកធ្វើនេះគាត់ខ្វះខាតត្រូវតែនៅតែចំណាក់ស្រុកដដែលនៅក្នុងមួយស្រុកយើងនេះមានដូចជា70-80គ្រួសារការអនុវត្តមានប្រសិទ្ធភាពច្រើនមួយស្រុកច្រើនបើនិយាយទៅបើយើងគិតជាភាគរយយើងបានតែ 20% 80% គឺគាត់ត្រូវចំណាក់ស្រុកបាទចំណាក់ស្រុក80តាមពិតចំណាក់ស្រុកជាប្រហែលជា 30% 20% ធ្វើអត់កសិកម្មអភិរក្សប៉ុន្តែអ្នកផ្សេងទៀតគឺតាក់ទងនឹងគាត់មានដីមានដីច្រើនគាត់តែនៅតែធ្វើចំការគាត់ធម្មតាហ្នឹងហើយវាតាក់ទងទី1គាត់ថាខ្វះសម្ភារៈយើងកាលណាយើងប្រើកសិកម្មអភិរក្សវាតាក់ទងជាមួយនឹងឧបករណ៍បាទអញ្ចឹងយើងឧបករណ៍សម្រាប់គាត់រាល់ថ្ងៃគាត់មានឧបករណ៍គឺឧបករណ៍គាត់ត្រូវការភ្ជួរហើយមិនដាំបានតែបើដាំអត់ភ្ជួរឧបករណ៍គាត់ធ្វើអត់កើតបាទអញ្ចឹងចំណែកខាងយើងនេះយើងមានបាទមានអត្រាមានអីចឹងគ្រឿងយន្តដែលយើងមានរលោពីមុខមានដាំពីក្រោយអីចឹងយើងមានតែក៏អត់មានហើយក៏អត់មានពេលនិយាយមកមកថាក៏អត់មានថវិកាទៅទិញគ្រឿងយន្តហ្នឹងមកបើសិនជាគាត់ថាខ្វះខាតឧបករណ៍យើងមានឧបករណ៍បាទឧបករណ៍ជួលបាទណាឬក៏អាចចុះធម្មតាគេឈ្នួលគេអាចព្យួររស់ឲ្យយើងបានឧបករណ៍ណាគេអាចកិនកំតិចឲ្យបានប៉ុន្តែនិយាយទៅជាទូទៅគាត់មិននិយាយមកថាមិនចូលរួមផ្នត់គំនិតរបស់គាត់ពិបាកនឹងកែប្រែព្រោះគាត់ថាការចេះដឹងរបស់គាត់មានកម្រិតបាទសំបីតែយើងពីមុនខ្ញុំតាក់ទងជាមួយនឹងកសកម្មតាក់ទងនឹងផ្នែកចិញ្ចឹមត្រីយើងមានពូជឲ្យគាត់យើងមានថវិកាជីកស្រែគាត់នៅតែមួយម៉ាត់គាត់ថារវល់គាត់ធ្វើមិនបានពេលដំបូងគាត់ចង់ពេលក្រោយឡើងគាត់អត់ចង់ដែរ
ហើយដូចយើងនេះចឹងពេលដែលយើងចោះធ្វើការចឹងទៅពេលគាត់ថាគាត់ចូលរួមប៉ុន្តែពេលយើងយកពូជយកអីមកឲ្យគាត់គាត់ថាយកលេះទៅនេះយកលេះទៅនោះគាត់រវល់គាត់អត់ធ្វើណាហើយមួយទៀតគាត់គិតថាបើខ្ញុំគាត់ធ្វើអាហ្នឹងទៅ3ខែក្រោយបានដូចយើងដាំគម្របដែរ3ខែក្រោយបានបដូរចោលតែគាត់អត់មានបានអីបាទក៏ខាតអញ្ចឹងគម្របដែរមិនចាំបាច់តែនេះសំបីតែយើងដាំសណ្តែកប្រភេទសណ្តែកបាយគាត់ជាលក្ខណៈគម្របដែរហើយជួយផ្ដល់ជីជាតិដែរគាត់បានផលពេលហ្នឹងក៏គាត់មិនធ្វើដែរគាត់ថាអត់មានពេលណាដាំហើយអត់មានពេលណាទៅបេះបញ្ហាមួយទៀតរវល់បាទកាលណាយើងចង់បានចំណេញច្រើនយើងត្រូវការរវល់ច្រើនតែគាត់ក៏អត់យកពេលរវល់បាទអញ្ចឹងជាទូទៅរងថ្ងៃយើងធ្វើការដូចខ្ញុំធ្វើការរងថ្ងៃព្រឹកចូលម៉ោង7ចេញម៉ោង11តែយើងទៅធ្វើការជាមួយអ្នកភូមិទៅបានម៉ោង7ដល់ម៉ោង9គឺឈប់គាត់អត់ចូលរួមមួយយើងទេតែយើងនៅទៅតែគាត់ទៅតែអស់ហើយបាទដូចយើងមកអញ្ចឹងព្រមព្រៀតមានអ្នកចេញប្រហារនេះដោយសារយើងមកមានឡានរួមគ្នាយើងនៅមួយកន្លែងតែបើជំរាបអ្នកភូមិមកអញ្ចឹងម៉ូតូចេញទៅអស់ហើយនឹងជាបន្តទៀតខ្ញុំមានគម្រោងបោះផែនការបាទខ្ញុំមានផែនការមួយយើងគិតថាយើងចោះទៅពីភូមិឯងយើងធ្វើមួយថ្ងៃអញ្ចឹងឬក៏មួយព្រឹកប៉ុន្តែទូទៅយើងធ្វើជាមួយអ្នកភូមិមួយថ្ងៃគឺធ្វើមិនបានទេគាត់បានតែមួយព្រឹកទេអញ្ចឹងឬក៏មួយល្ងាចអញ្ចឹងយើងចាប់ដើមបញ្ញាក់ស្មារតីគាត់ឬក៏យើងបង្ហាត់បង្ហាញគាត់អំពីគម្របយើងហ្នឹងគម្របដីហ្នឹងគឺយើងចូលរួមអភិវឌ្ឍទាំងអស់គ្នាដើម្បីឲ្យគាត់ហ្នឹងគឺយើងបង្ហាត់បង្ហាញថាផលប្រយោជន៍ធ្វើគម្របដីហ្នឹងវាមានប្រយោជន៍យ៉ាងម៉េចប៉ុន្តែយើងនៅតែព្យាយាមប៉ុន្តែការចូលរួមក៏យើងអត់ហ៊ានថាវាយ៉ាងម៉េចដែរប៉ុន្តែយើងនៅតែមានផែនការអញ្ចឹងបន្ទាប់មកគឺយើងចុះពីភូមិឬក៏មកភូមិក្នុងមួយថ្ងៃអញ្ចឹងគឺខ្ញុំមានគ្នាខ្ញុំ3នាក់អាចចុះបាន